ត្រៀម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 ប្រុងព្រៀបប្រកួត Boost Strong King of the Ring គុនខ្មែរកងចេញម្រាមគូមិត្តភាពអន្តរជាតិកម្ពុជាអ៊ីរ៉ង់ទឹកទី1 round 1 បាទទឹកទី1គូចុងក្រោយ Boost Strong King of the Ring គុនខ្មែរ Boost Strong ជូនឡានកីឡាករគុនខ្មែរ7គ្រឿងហើយទាត់ស្ដាំពីហ៊ុនកនចូលវាយស្ដាំរបស់បាទហ៊ីមែនទាត់ស្ដាំចាប់ជើងបានខ្ទាស់ខាងក្រោមកាច់ដួលហ៊ុនកនទាញកកមកដួលតែពីរទាត់ឆ្វេងកងស្មងចូលវាយស្ដាំរបស់ហ៊ីមែន ទាត់ខាងក្រោមទាត់ស្ដាំសងរបស់ហ៊ុនកនឆ្វេងរបស់ហ៊ុនកនហ៊ុនកនញ៉ាំទាត់ស្ដាំរបស់ហ៊ុនកនចាប់ជើងបានចាប់ជើងបានទាត់ខាងក្រោមផ្ដួលអាយ៉ាបាទក្បាច់បច្ចេកទេសមិនធម្មតាដែរបាទកីឡាករអ៊ីរ៉ង់រូបនេះចូលវាយស្ដាំរបស់ហ៊ុនកនទាត់ឆ្វេងដូរកណ្ដាប់ដៃចាប់ព្រាកជាប់តាំងចមកលោកអញ្ញាក្រាមបាក់សមឿនញែកអាចូលទាត់ឆ្វេងខាងក្រោមចលោឆ្វេងមួយទៀតថយផុតបន្តិច ដើរចូលពីហ៊ុនកនទាត់ឆ្វេងវាយស្ដាំជ្រមុជខាងក្រៅគ្រាកកជាប់រុញអាប់នឹង40វិលោកអញ្ញាក្តាញ់ហេទាត់ស្ដាំរបស់ហ៊ុនកនចាប់ជើងបានវាយស្ដាំទាត់ស្ដាំខសងស្ដាំវិញកិច្ចផុតដូចគ្នាញាក់ឆ្វេងពីហ៊ុនកនចូលវាយឆ្វេងថែមស្ដាំចូលល្បីពីហ៊ុនកនគ្រាកជាប់គ្រាកកឡើងអាចជង្គង់ឆ្វេងរុញចេញសិនលោកអញ្ញាក្តាញ់ហេ អាចចូលវាយជួពោះទឹកទាត់ស្ដាំមួយទៀតទៅ ក បាត់ ស ហើយ 1 ជួយ 2 ក្បាច់របស់ហ៊ុនកលស្អាតមែនទែនវាយឲ្យឆ្វេងទាត់អាស្ដាំ 5 លោកកញ្ញាកណ្ដាលកំពុងតែរាប់ទៅលើហ៊ីមែន 7 8 9 10 มันអាចបន្តការប្រកួតបានទេទីបំផុតបាទហ៊ុនកនគុណខ្មែរសងសឹកឲ្យនីវីរផាបានសម្រេចក្នុងទឹកទី1ដូចគ្នាសូមសម្លេងសួសូមសម្លេងអបអរសាទរដល់ហ៊ុនកនគុណខ្មែរមួយមកបាទបាទមួយស្មើទឹកមួយទៀតទស្សនាមដល់ទៀតត្រង់នេះមួយក្បាច់របស់ហ៊ុនកននេះបាទធ្ងន់ធ្ងន់អាកំណាប់ដៃឆ្វេងចូលពោះនេះតែម្ដងបាទនេះលឹបអូបាទក្រោមឆ្អឹងជំនីបាទកង់ចេញមករៀបនេះទៀតបាទអត់នៅទេបាទកន្លែងនេះក្រោមឆ្អឹងជំនីចំហៀងខាងស្ដាំនេះចូលមកដៃឆ្វេងបាទឥឡូវងើបអត់ទាន់រួចទេបាទ បាទមួយដៃនេះធ្ងន់មែនតើបាទធម្មតាកីឡាករគាត់បិទបានតែពីមុខបាទបិទពោះបាទចំហៀងនេះបាទបិទមិនទាន់គឺចូលកំដាប់ដៃចឹងបាទ បាទអញ្ចឹងមួយស្មើបាទមែនលោកសុជាតិបាទ បាទមួយស្មើ មួយស្មើបាទ បាទទឹកមួយដូចគ្នា ទឹកមួយដូចគ្នា បាទ បាទបាទលោកគ្រូម៉ាក់សិមុនថាបាទគូក្រោយនេះធ្ងន់ជាងបាទ បាទអរគុណឥឡូវនេះបាទសូមផ្ដល់ទួនាទីជូនទៅដល់គណៈកម្មការបច្ចេកទេសប្រកាសលទ្ធផលជាផ្លូវការ បាទសូមអរគុណកីឡាករបង្គោលក្រហមហ៊ុនកងឈ្នះកីឡាករបង្គោលខៀវដោយកីឡាករបង្គោលខៀវបោះបង់ការប្រកួតនៅក្នុងទឹកទី1 កុំភ្លេចជួយ follow page របស់ខ្ញុំបានម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូប្រដាល់ថ្មីៗនិងប្លែកៗ។